នៅពេលនេះមានការមានហេតុការចម្លែកបាទក្លឹបបេសរូមទៅបើកថ្មីផងឥឡូវចប់ហើយឥឡូវតែចាំចិត្តមើលស្រមាក់មកវិញនោះចុយមកនេះហុងកុងមែនតើណាស្រុកខ្មែរមានឡាយថតវីដេអូធម្មតាអត់ឡាយតែឡាយចូលមើលជើងផ្អើលជុំឡើយណាស្រូបាអុយមកឯងច្បាស់មកណាច្បាស់មកណាអូយអូតែឈោមមិនវាដកលើដកអីមកយើងតែអូគ្នាវាចុយមកអត់ទៅអត់អូទៅពូទៀតចំប្រៅចុយមកទៅមកវាតាមផ្លូវចុយមកយើងមើលវាអាចទេពួកអាឡាហ្នឹងអានេះវាចង់ធ្វើវាចង់ធ្វើម៉ាកែទី2ហ៎អានេះវាចង់ណាវាចង់ធ្វើធៀបពួកអភិវរៈតាមអត់ទេវាចង់បង្កើតវាចង់យកទីក្រុងភ្នំពេញធ្វើជាកន្លែងទីក្រុងម៉ាកៅវាព្រោះអេមកគេឡើយអាយ៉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 ាតែលេងតែចឹងចឹងឈួតឯងអត់ភ័យទេចុយមកមកគេមកឯងងប់ចុយមកហ៎ណូតបាយនេះមុខទៅណូម៉ែណូអូអានេះអត់កើតការបោះនេះណូតបាយនេះមុខអូចុយមកចុយមកអានេះមកអត់កើតទេអូអានេះមកលឿនអូចុយមកអូយពលិសតែពុះបានទេចុយមកនោះមុខអូអានេះហ្នឹងទៅសឹកភ្លើងទៅអីដល់ទៅកញ្ចុយយ៉ាក់ឡោះយឺមិនវាយមិនដឹងវាយបងនោះអរេពួកអាឡានខ្វាយខ្វាយរត់បាត់អូទៅកងកងកដាក់ទៅកងកដាក់អូចៃមកមកកងកដាក់មកបេះស្រួលមកទៅអើយទាំងបងចូលយើងចូលទៅជួយខ្វះលឿនទៅមកអូដឹងដែរពួកនេះកងត្រូវជាការពារអាខុសឯកាពីរលោកទួអានេះឧទាហរណ៍បើទីបាញ់ងាប់មិនឃើញគេនេះហ្នឹងហើយវានិយាយរួមវាផឹកបាក់បាក់ទាំងក្លឹបហ្នឹងហើយចុយមកបើអើបើអើបើអើបើក្រុមបំពេញមកនេះចុយមកមកណោធំហ៎កកកញ៉ែពួកម៉ាហ្វៀនបេះស្រូមបងបេះស្រូមមិនបេះស្រូមទេបេះរូមបេះរូមច្រឡំបេះបេះស្រូមបេះរូមបេះរូមបេះរូមនេះនេះមកឃើញបេះរូមក្លឹបបេះរូមអើយនេះមកច្បាស់នេះគេនេះមកច្បាស់បេះរូមចុយមកមកអានេះគ្នាមកនេះគ្នាមកមករូមបាត់ទៅមកនេះវាគ្នាវាគ្នាវាគ្នាវាមកអានោះលឺដល់មួយមកអុយកិច្ចចុយមកចុយមកបុកអើយទៀងបុកអើយអើអត់បុកទេដែរអើយអើយចុយវារាយអើយហេតុការនេះខ្លាំងបងអើយអើយចុយមកអើក៏ផ្លេមុខចុយមកឡាចុយមកចុយអូចុយហ៎អានេះវាចង់ធ្វើទីក្រុងម៉ាកៅទី2ខ្លាំងមែនបើអញ្ចឹងនេះវើយ